ូមស្វាគមន៍មកកាន់នីតិផ្លូវពិតសូមជម្រាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 94.5 ជាទីស្រឡាញ់គណៈពេលនេះផងនីតិផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងបញ្ចប់ជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងមានផ្លូវតែ2ចំណុចចុងក្រោយគឺចំណុចទី7មានផ្លូវតែ2ដែលអ្នកត្រូវជ្រើសរើសគឺផ្លូវនៃជីវិតឬផ្លូវនៃសេចក្តីស្លាប់ផ្លូវនៃសេចក្តីស្លាប់គឺអ្នកបដិសេធមិនព្រមទទួលយកព្រះជាម្ចាស់ឲ្យធ្វើជាស្ដេចរបស់អ្នកឡើយហើយអ្នកនៅតែចង់គ្រប់គ្រងលើជីវិតដោយខ្លួនឯងប៉ុន្តែផ្លូវនេះមិនត្រឹមតែនាំមកនូវសេចក្តីទុក្ខព្រួយនិងសេចក្តីវេទនាដល់ជីវិតរបស់អ្នកប៉ុណ្ណោះទេគឺធ្វើឲ្យអ្នកស្ថិតនៅក្រោមការត្រួតពិនិត្យរបស់រដ្ឋសាតាំងហើយចុងក្រោយបំផុតនៃផ្លូវនេះគឺសេចក្តីស្លាប់នឹងការដាច់ចេញពីព្រះជាម្ចាស់អកលជានិច្ចនៅក្នុងស្ថានរូបប៉ុន្តែដំណឹងល្អរបស់ព្រះយេស៊ូវនាំឲ្យមានជម្រើសមួយទៀតគឺផ្លូវនៃជីវិតបើអ្នកចោះចូលចំពោះព្រះជាម្ចាស់ដែលជាព្រះដ៏ពិតនៅលើផែនដីនេះហើយទុកចិត្តលើព្រះជាបត្រាទ្រង់គឺព្រះយេស៊ូវគ្រីស្ទនោះព្រះជាម្ចាស់សន្យានឹងអត់ទោសគ្រប់ទាំងអំពើបាបរបស់លោកអ្នកទាំងបាបពីអតីតកាលបច្ចុប្បន្ននិងអនាគតកាលហើយនឹងរំដោះអ្នកចេញពីអំណាចរបស់រាសាតាំងព្រមទាំងប្រទានអំណាចនៃជីវិតអកលជានិច្ចជាមួយនឹងព្រះជាម្ចាស់ផងដែរកុំសង្ឃឹមថាអ្នកអាចសងទោសអ្នកធ្វើបាបរបស់អ្នកដោយសារបុណ្យកុសលរបស់លោកអ្នកឡើយមនុស្សមានបាបប្រៀបបីដូចជាអ្នកកំពុងតែលង់ទឹកដែលមិនអាចសង្គ្រោះខ្លួនឯងបានទេគឺត្រូវការអ្នកសង្គ្រោះមានតែព្រះយេស៊ូវមួយអង្គត់ដែលសន្យាថានឹងសង្គ្រោះអ្នកចេញពីបាបសេចក្តីស្លាប់រក្សាតាំងនិងស្ថានរូបចូលកែប្រែចិត្តពីអំពើបាបនិងការបោះបោររបស់អ្នកហើយត្រឡប់មកជឿលើព្រះយេស៊ូវគ្រីស្ទវិញនោះទ្រង់នឹងសង្គ្រោះអ្នកដូច្នេះតើអ្នកអាចផ្សះផ្សានឹងព្រះជាម្ចាស់ឥឡូវនេះបានដោយរបៀបណាគឺអ្នកត្រូវកែប្រែពីអំពើបាបរបស់អ្នកហើយជឿលើព្រះយេស៊ូវតើការកែប្រែអំពើបាបរបស់អ្នកគឺមានន័យដូចម្ដេចចម្លើយនោះគឺត្រង់ថាអ្នកឈប់ធ្វើជាអ្នកបោះបោរប្រឆាំងនឹងព្រះជាម្ចាស់ទៀតហើយចុះចូលជាមួយនឹងទ្រង់ដែលជាមហាក្សត្រនិងម្ចាស់ដ៏ពិតរបស់អ្នកមានន័យថាអ្នកយល់ស្របថាអ្នកគ្មានគុណសម្បត្តិអ្វីដែលអ្នកអាចថ្វាយដល់ព្រះជាម្ចាស់ដើម្បីឲ្យទ្រង់ទទួលយកអ្នកនោះឡើយឬមានន័យថាអ្នកផ្លាស់ប្ដូរគំនិតរបស់អ្នកអំពើបាបរបស់អ្នកដោយឃើញថាបាបគឺជាការមួយដែលនឹងបំផ្លាញអ្នកហើយបំបែកអ្នកចេញពីព្រះជាម្ចាស់អកលជានិច្ចនៅស្ថានរូបដូច្នេះអ្នកចង់បែកចេញពីអំពើបាបហើយមកឯព្រះជាម្ចាស់វិញតើការជឿឬព្រះយេស៊ូវមានន័យដូចម្ដេចគឺអ្នកជឿថាព្រះយេស៊ូវគឺជាមហាក្សត្រហើយជាម្ចាស់នៃពិភពលោកទាំងមូលគឺជាអ្នកជឿថានៅលើឈើឆ្កាងព្រះយេស៊ូវបានសងថ្លៃអំពើបាបរបស់អ្នកទាំងអស់ហើយបានរស់ពីសគត់ឡើងវិញដើម្បីផ្សះផ្សាអ្នកជាមួយនឹងព្រះជាម្ចាស់វិញគឺអ្នកជឿថាព្រះយេស៊ូវនឹងទទួលហើយអត់ទោសដល់អស់អ្នកដែលជឿលើទ្រង់អស់អ្នកដែលជឿលើព្រះយេស៊ូវបង្ហាញពីជំនឿថ្មីរបស់ពួកគេដោយទទួលពិធីជ្រមុជទឹកនៅក្នុងក្រុមជំនុំគ្រីស្ទបរិស័ទណាមួយតាមបទបញ្ជារបស់ព្រះយេស៊ូវគ្រីស្ទបើអ្នកទើបនឹងប្រែចិត្តហើយជឿលើព្រះយេស៊ូវតើអ្វីដែលជាជំហានបន្ទាប់នៅពេលដែលអ្នកជឿព្រះយេស៊ូវនោះអ្នកត្រូវតែបានរួបរวมជាមួយនឹងព្រះយេស៊ូវហើយក៏ត្រូវបានផ្សព្វផ្សាយជាមួយនឹងព្រះជាម្ចាស់ផងដែរឥឡូវនេះទ្រង់គង់នៅក្នុងអ្នកដោយព្រះវិញ្ញាណរបស់ទ្រង់ដូច្នេះអ្នកអាចរស់នៅក្នុងរបៀបថ្មីដែលគាប់ព្រះអតីតព្រះជាម្ចាស់មហាក្សត្រតែងតែមានច្បាប់ហើយគ្រប់ទាំងច្បាប់របស់ព្រះជាម្ចាស់គឺសម្រាប់ជាសុភមង្គលនិងសេចក្តីអំណរដល់អ្នកអ្នកនឹងឃើញព្រះហឫទ័យរបស់ព្រះជាម្ចាស់យ៉ាងច្បាស់លាស់នៅក្នុងព្រះគម្ពីរបរិសុទ្ធដូច្នេះសូមរកព្រះគម្ពីរមួយហើយរៀនអំពីព្រះអតីតរបស់ព្រះយេស៊ូវព្រះជាម្ចាស់បានប្រទានចិត្តថ្មីដល់គ្រីស្ទបរិស័ទគ្រប់គ្នាជាចិត្តដែលចង់ស្ដាប់បង្គាប់តាមទ្រង់តែនៅក្នុងជីវិតថ្មីនេះអ្នកនឹងមិនអាចស្ដាប់បង្គាប់បានយ៉ាងល្អទាំងស្រុងនោះទេនៅពេលដែលអ្នកភ្លាត់ធ្វើខុសនោះអ្នកនឹងដឹងថានៅតែជាកូនរបស់ព្រះហើយព្រះនៅតែស្រឡាញ់អ្នកអ្នកត្រូវតែសារភាពចំពោះទ្រង់ភ្លាមនៅពេលដែលអ្នកភ្លាត់ដួលហើយទ្រង់តែងតែអត់ទោសដល់អ្នកដោយសារព្រះយេស៊ូវបន្ទាប់មកចូលបន្តដើរទៅទៀតនៅលើផ្លូវព្រះជាម្ចាស់ចូលនៅតែទុកចិត្តលើព្រះគ្រីស្ទអស់មួយជីវិតកុំឲ្យទុកចិត្តលើអ្វីឬក៏អ្នកណាផ្សេងទៀតដើម្បីសង្គ្រោះអ្នកចេញពីបាបសេចក្តីស្លាប់និងសាតាំងក្រៅពីព្រះជាម្ចាស់នោះឡើយអ្នកមិនអាចដើរតែម្នាក់ឯងតាមផ្លូវថ្មីនេះបានទេអ្នកត្រូវតែធ្វើជាសមាជិកនៃក្រុមជំនុំមួយដែលបង្រៀនសេចក្តីពិតហើយឆ្លងឆ្នៃទៅវិញទៅមករហូតដល់ព្រះយេស៊ូវយើងមកវិញអត្ថបទនេះគឺដកស្រង់ចេញពីផ្លូវពិត .com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទីផ្លូវពិតតាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនាទីផ្លូវពិតសន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតខណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6
ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ